ញោមតើខ្ញុំសូមចិត្តអ្នកកម្មងអវ៉ាន់ទាំងអស់គ្នាជួយកាន់ទូរស័ព្ទឲ្យជាប់តិចទៅពួកអីដោយសារតាអវ៉ាន់វាច្រើនអញ្ចឹងទៅគេក៏ប្រញាប់យកដូចគាត់ដែរហើយគេឆាតមកសួរខ្ញុំរហូតហើយមួយថ្ងៃហ្នឹងដឹកថង40ថង់ដឹកអត់ខន់ទេដឹកអត់កើតទេដោយសារអី delivery គាត់តែម្នាក់ថ្ងៃហ្នឹងហោះដល់ delivery ខ្ញុំ2នាក់សម្រាប់ដឹកអវ៉ាន់ណាម្នាក់20ថង់អញ្ចឹងទៅហើយដល់ពេលលើកនេះគាត់ដឹកតែឯងអញ្ចឹងទៅរៀងប្រញាប់តិចអីហើយអញ្ចឹងជួយកាន់ទូរស័ព្ទឲ្យជាប់តិចហើយអ្នកតាមខេត្តបាច់ភ័យថាអវ៉ាន់នេះវ៉ាន់នេះបងអីវ៉ាន់តាមឡានក្រុងឥឡូវខ្ញុំបាត់អវ៉ាន់ច្រើនហើយតែគ្រាន់ថាខ្ញុំបដាទៅចង់និយាយអីមួយកន្លែងឡានដែលខ្ញុំផ្ញើហ្នឹងឯងទៅដល់ឡានទៅដល់ឡាអីវ៉ាន់គេទៅដល់ឡាយ៉ាងហោចណាស់ក៏ខាងក្រុមហ៊ុនគាត់ហ្នឹងតាក់តងទេតែគេតិចណាអត់មានទេតែគេហ្មងអត់មានទេតែគេហើយខ្ញុំចេះឆ្ងល់ហើយមិនឥឡូវអីវ៉ាន់ផ្ញើតាមខាត់ឡើយក៏យូរម៉េច3 4ថ្ងៃហ្នឹងបានទៅដល់តតែម្ចាស់ខ្លួនគេទៅរកនៅកន្លែងឡានហ្នឹងបានគាត់ប្រាប់ថាហ្នឹងអីវ៉ាន់ហ្នឹងគេផ្ញើមកយូរហើយតែបងអត់មកយកបើគាត់អត់ទេគាត់ខាងក្រុមហ៊ុនគាត់ហ្នឹងគឺថាអត់តាក់តងទៅភ្ញៀវហ្មងដល់ពេលចឹងទៅភ្ញៀវខ្ញុំគាត់មិនដឹងថាអីវ៉ាន់គាត់បានថ្ងៃណាដល់ពេលទៅខ្ញុំពិបាកហ្មងហើយខ្ញុំបាត់អីវ៉ាន់ច្រើនតែគ្រាន់ថាខ្ញុំមិនដឹងថាទៅចង់ទៅរករឿងអីខ្ញុំអត់ចង់ញេញ៉ៃហ្មងខ្ញុំខ្ជិលហ្មងហើយអ្នកខ្លះទៅគាត់ទិញលុយរបស់ខ្ញុំគាត់ចេះថាអ្នកលក់ស្អីអញ្ចឹងគេផ្ញើលុយឲ្យពីរថ្ងៃហីអត់ផ្ញើអីវ៉ាន់ឲ្យខ្ញុំផ្ញើឲ្យតែគ្រាន់ថាខាងឡានគេអត់តាក់តងទៅអើយក្បាលអានេះអត់នេះបែកគេទេបាននៅលើនេះទៀតនៅនោះទៀតមីកានេះ3ថងទៀតអើយព្រះនិយាយទៅខ្ញុំសុំតែម្យ៉ាងទេខ្ញុំសប្បាយចិត្តពេលដែលអ្នកតែងកបានខ្ញុំហ្នឹងតេទៅភ្លាមគាត់លើកភ្លាមហ្មងហើយបានយកទៅឲ្យគាត់ភ្លាមហ្មងហ្នឹងបាយមកនេះទុកខាងនេះចា៎ទាំងអស់គ្នាថ្ងៃនេះចង់ប្រាប់ពីហ្វោមលាងមុខតិចណាសម្រាប់ហ្វោមនេះគឺវាជួយបំបាត់ស្នាមមុខសមុខម៉ាត់